กำลังนั่งกำลังในทีดสมในหลุกปูเข้าไปสนาไงตีมาภัยค่ายมิดเนียชนามปีป้อนมาภัยปูส้มในใยซาเจ็ดทำไมอมปีกำลังเมนขมุยขมุยจะได้บานพญาซาสู่ปูปินิปินุได้เชี่ยสรบมกปูดังทักเกย์มันตอนยุลปีกำลังนี้เตะโดยฉะนั้นปูส้มในใยมาดองเตี้ยปีกำลังนี้เปิลปูในใยปีกำลังในทิศใดตักเพลิงจอลเวลขมุยขมุยตระเรียนกัดวีขนมโนรอมขมุยขมุยเนื้อสับเพียบในกำลังเทียบในมวยในมวยเอาเจ้าแต่ปงริกกายุลปีสับเพียบในกำลังเทียบเวลนิเตอร์ขมุยหนึ่งยุลปีดำนาในปีพบลูกนี้ขนมสับเพียบตุลีเตอร์ตุลีเตอร์นี่ไฮคือกายุลทอព្រះសម្មាសម្ពុទ្ធដែលមានចិត្តអាណិតដល់សពសត្វលោកដែលឃើញតែប្រត់ប្រាស់ហើយនឹងឆ្ងល់ថាតើពិភពលោកនិងសត្វទាំងអស់កើតមានដោយសភាពបែបម៉េចនេះជាចិត្តចង់ជួយនិងចិត្តឆ្ងល់ពេលចេញស្វែងរកការយល់ពីដំណើរធម្មជាតិទីបំផុតព្រះអង្គបានត្រាស់ដឹងពីរឿងធម្មជាតិនេះពេលពូគិតពីដំណើរជីវិតរបស់ពូគឺក្នុងលំអានតាមក្រោយព្រះសម្មាសម្ពុទ្ធនេះដែររឿងដែលដកជាប់ក្នុងចម្រើចិត្តរបស់ពូតាំងពីពូដឹងក្តីរហូតដល់ពេលបានយល់នៅអ្វីដែលប្រពុតសម្ដែងនាពេលថ្មីថ្មីនេះគឺចិត្តដែលមើលឃើញថាជីវិតមានតែប៉ុណ្្នឹងទេឬគឺពីថ្ងៃកើតរហូតដល់ថ្ងៃស្លាប់តែប៉ុណ្្នឹងទេឬហើយក្នុងមនោរម្យពូដិតដាមជាប់តាំងពីតូចរៀងរហូតមកគឺដំណើរជីវិតមនុស្សដូចគេបាញ់ក្របកំភ្លើងអញ្ចឹងវាមានរៀងដូចប៉ារ៉ាប៉ូលគឺរៀងដូចអិនធនូមនុស្សដែលកើតហើយធ្វើដំណើរទៅរកស្លាប់រៀងវាក្នុងមនោរម្យពូដូចប៉ារ៉ាប៉ូលឬអិនធនូអញ្ចឹងគេថាកូនក្មេងវាធំហើយវាកំឡោះក្រមុំពេញរូបពេញរាងស្អាតណាស់ចុងក្រោយបានវាចាស់ហើយស្លាប់តែក្នុងមនោរម្យពូគឺវារំកិលទៅរកស្លាប់តាំងពីថ្ងៃកើតនោះពេលគេថាកូនពេញរូបពេញរាងស្អាតណាស់ក្នុងមនោរម្យចេះតែគិតវាថាទេវាចិត្តដល់ថ្ងៃងាប់ហើយតើជីវិតមានតែប៉ុណ្្នឹងទេអីទេអត់សប្បាយទេអារម្មណ៍នឹងដកជាប់ក្នុងចិត្តពូទោះឃើញគ្រួសារនងមានលុយមានកិត្តិយសជាគ្រួសារល្បីល្បាញយ៉ាងណាក៏ដោយតែក្នុងអារម្មណ៍ពូចិត្តតែគិតថាគ្រួសារនេះមានគ្រឿងបំពុលជីវិតមិនឲ្យឃើញដំណើរពិតនៃជីវិតមើលការកំសាន្តស្អីក៏ដោយបាល់ទាត់ប្រដាល់ចម្រៀងកុនស្អីក៏ដោយអត់សប្បាយទេចិត្តនៅតែឃើញថាជីវិតបាក់បែកប្រត់ប្រាស់ហើយចុះគេគ្រប់គ្នាឃើញតែសើចឃើញតែសប្បាយតើគេមានចិត្តដូចអញដែរឬទេគេបែងចែកពូជសាសហើយឆ្លោះដោយប្រកាន់ពូជសាសគ្នាក្នុងមនោរម្យពូចេះតែគិតថាតើមនុស្សធ្វើអញ្ចឹងឆ្កួតទេឬឆ្លោះកាប់ចាក់គ្នាមិនអាណិតស្បែកសាច់ឈាមទេឬអ្វីដែលអាចរំដោះចិត្តអប់សុខនឹងជីវិតបានគឺមានតែការឲ្យបានឲ្យគេមានអារម្មណ៍ថាធូរចិត្តឈរមើលឃើញគេសប្បាយចេះតែគិតថាប្រហែលគេមិនបានគិតពីជីវិតទេចិត្តពូនៅតែជាប់តែរឿងនេះចង់ឲ្យគេសុខចង់ឲ្យគេយល់នៅអ្វីដែលពូមើលឃើញនោះដែរស្រាប់តែឃើញអ្នកខ្លាំងអ្នកមានប្រាជ្ញាទៅជីកជន់ទៅបោកប្រាស់អ្នកទុនខ្សោយពូនឹកក្តៅក្នុងចិត្តភ្លាមថាយីអានេះចង្រៃអីក៏ចង្រៃយ៉ាងហ្នឹងចង់ឲ្យគេលើកសរសើរវាចង់បានមុខមាត់ចុះបើគេគ្រប់គ្នាចង់បានដូចតែវាអញ្ចឹងដែរតើពិភពលោកនេះបានអ្នកណាគ្រប់ពីណាទៅគិតទៅគិតមកក្នុងចិត្តពូមានអារម្មណ៍តែ2យ៉ាងចំពោះមនុស្សគឺអណិតអ្នកតុនខ្សោយស្លូតត្រង់ហើយនឹងស្អប់ពួកមនុស្សខូចហើយរឿងអំពីខ្លួនឯងដូចជាភ្លេចគិតអស់រលីងគឺនៅសល់តែអារម្មណ៍អណិតគេហើយនឹងស្អប់ពួកមនុស្សខូចនឹងដោយសារអារម្មណ៍ទាំងពីរនេះវាដក់ជ្រៅក្នុងចិត្តពូនឹកគិតសែនគិតក្បាលវិលជាប់តើត្រូវដោះស្រាយរឿងនេះយ៉ាងម៉េចដេកក៏គិតដើរក៏គិតពេលហូបអីក៏គិតគិតពិចារណាអំពីធម្មជាតិនេះហេតុអ្វីក៏វាអយុត្តិធម៌ម្លេះមនុស្សទន់ខ្សោយត្រូវគេជីកជន់មនុស្សមានប្រាជ្ញាបានរស់នៅស្រួលតើធម្មជាតិនេះបង្កើតតែរឿងអយុត្តិធម៌បែបនឹងទេឬពូនឹកឃើញចិត្តម្ដាយពូពូនឹកស្ដាយចិត្តគាត់ណាស់មនុស្សដូចគាត់ស្លាប់ទៅពិភពលោកខាតច្រើនណាស់មនុស្សល្អដែលជួយពិភពលោកធម្មជាតិឲ្យស្លាប់ចោលពិភពលោកទុកឲ្យពិភពលោកកណ្ដោចកណ្ដែងព្រោះគ្មានអ្នកចិត្តល្អពូគិតតែអញ្ចឹងគិតថាពិភពលោកនេះអយុត្តិធម៌ណាស់
ធម្មជាតិនេះសាហាវណាស់កឹតកឹតសង្កេតសង្កេតទីបំផុតពូយល់ពីអ្វីដែលប្រពុតសម្ដែងប្រាប់អូធម្មជាតិនេះអញ្ចឹងទេតើពូសបាយហួសសបាយក្នុងចិត្តណាស់អើវាអញ្ចឹងទៅបានមានកម្លាំងរស់បន្តិចធម្មជាតិនេះវាបំផន់ខ្លាំងណាស់បើយើងប្រើតែទ្វារវិញ្ញាណទាំង5គឺកាយវិញ្ញាណជីវហាវិញ្ញាណខៀនវិញ្ញាណសោតវិញ្ញាណចក្ខុវិញ្ញាណគឺមិនអាចយល់ពីដំណើរធម្មជាតិបានទេត្រូវតែពូកែខាងប្រើមโนវិញ្ញាណហើយសូមបញ្ជាក់សង្កត់ហើយសង្កត់ទៀតថាការប្រើមโนវិញ្ញាណដើម្បីសម្រេចមហិច្ឆតាណាមួយឲ្យបានមកអញគឺមិនអាចយល់ច្បាប់ធម្មជាតិទៀតតើតែប្រើមโนវិញ្ញាណដែលគ្មានអញគិតរឿងសកលរឿងទុកសោករបស់គេរឿងធម្មជាតិជុំវិញខ្លួនមិនមែនក្នុងអារម្មណ៍គិតដើម្បីខ្លួនឯងទេមโนរម្យដែលបំរើឲ្យខ្លួនឯងគិតឲ្យតលតែងាប់ខ្លួនទៀតក៏មិនយល់ច្បាប់ធម្មជាតិនេះដែរធម្មជាតិវាគ្មានអញក្នុងមโนរម្យដែលគួចមកតែអញវាខុសនឹងធម្មជាតិតើគិតបែបនេះទៅយល់ច្បាប់ធម្មជាតិយ៉ាងម៉េចទៅបានតើក្មួយក្មួយយល់ត្រង់នេះទេពិភពលោកនេះកើតពីកម្លាំងវិលនៃកលាបៈដែលមានធាតុដីទឹកភ្លើងខ្យល់កលាបៈវិលក្នុងទម្រង់ដូចកូនណាប៉ោងបញ្ឈរក្មួយក្មួយរៀនស្រមៃទៅដល់សភាពកម្លាំងនៃកូនណាប៉ោងវិលមើលពូឲ្យក្មួយរៀនស្រមៃមើលទៅក្នុងបន្ទប់មួយទំហំ5ម៉ែត្រ4ជ្រុងយើងបឺតយកខ្យល់ពីក្នុងបន្ទប់ថ្មនេះឲ្យអស់រួចយកកង្ហារមកបញ្ឈរកណ្ដាលលំហក្នុងបន្ទប់ហើយកុំឲ្យមាននរណាសួរពូថាកង្ហារដាក់កណ្ដាលលំហអញ្ចឹងមិនវានៅកើតណាក្មួយកុំគិតពីរឿងវាដាក់កើតឬមិនកើតអត់មានប្រយោជន៍សម្រាប់មនុស្សយើងទេអ្វីដែលត្រូវគិតត្រូវគិតមើលឲ្យឃើញថាពិភពលោកនេះកើតពីកម្លាំងមែនឬអត់បើវាកើតពីកម្លាំងមែនហើយគឺចាប់គិតពីត្រង់នឹងទៅម្យ៉ាងទៀតកុំគិតដូចស្លាប់កង្ហារអញ្ចឹងគឺវាបក់តែមួយទិសវាមិនមែនបក់ទៅតែមួយទិសអញ្ចឹងទេគឺវាបក់ទៅខាងទៅលើនិងទៅក្រោមស្មើគ្នាប៉ុន្តែវាវិលក្នុងទម្រង់កូនអប៉ោងវិលហើយវាវិលមហាសែនខ្លាំងរហូតព្រះពុទ្ធសម្ដែងថានៅលើលោកនេះគ្មានកម្លាំងអ្វីស្មើនឹងកម្មទេកម្មគឺកម្លាំងក្មួយស្រមៃពីកម្លាំងចេញពីកង្ហារដែលអណ្ដែតក្នុងលំហនេះមើលវាចេញជាសភាពយ៉ាងម៉េចញាយតាគាត់ល្ងឹតល្ងងពិបាកគិតត្រង់អញ្ចឹងអញ្ចឹងគិតឲ្យដូចមនុស្សគ្រប់ទឹកផងក្មួយកុំគិតដូចមនុស្សសរសៃប្រសាទព្រះពុទ្ធជាអ្នកត្រាស់ដឹងលោកយល់សភាពកម្លាំងនេះរហូតគ្មានអ្នកណាយល់អស់ដូចលោកទេគឺមិនមែនគិតត្រឡប់ត្រលិនចេះតែជឿមិនយល់សភាពកម្លាំងនិយាយចេញមកដូចមនុស្សឡប់នោះទេតើក្មួយយល់ទេថាហេតុអ្វីបានជាពូបញ្ជាក់ត្រង់នឹងហើយបញ្ជាក់ទៀតគឺគិតពីកម្លាំងឲ្យដូចមនុស្សឆ្លៀសវ័យត្រឹមត្រូវកុំសួរមកដូចមនុស្សមិនគ្រប់ទឹកនោះបើកូនកង្ហារនោះវិលយ៉ាងលឿនក្នុងលំហតើនឹងមានអ្វីចេញពីការវិលនេះក្មួយក្មួយស្រមៃថាយើងលោកជើងទៅមើលបាក់ជើងដាច់ជើងតើស្អីគេនឹងគឺកម្លាំងតើយើងមើលសភាពកម្លាំងឃើញទេគឺអត់ឃើញទេប៉ុន្តែមានជាកម្លាំងនេះហើយដែលពូហៅថាកម្លាំងសុទ្ធឥឡូវយើងបញ្ឈប់កង្ហារនេះយើងដាក់ធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់នៅស្លាបទាំង4នៃកង្ហាររួចឲ្យវាវិលសាជាថ្មីម្ដងនេះកម្លាំងនៃធាតុដីធាតុទឹកធាតុភ្លើងនិងធាតុខ្យល់បានចេញពីការវិលនៃកង្ហារដែលយើងហៅថាកម្លាំងធាតុដីកម្លាំងធាតុទឹកកម្លាំងធាតុភ្លើងកម្លាំងធាតុខ្យល់អញ្ចឹងសមិទ្ធផលនៃកង្ហារនេះវិលចេញជាកម្លាំងសុទ្ធនិងកម្លាំងធាតុគឺកម្លាំងធាតុដីធាតុភ្លើងធាតុទឹកធាតុខ្យល់ក្មួយក្មួយរៀនស្រមៃពីសភាពនៃកម្លាំងធាតុនេះមួយនេះមួយកម្លាំងធាតុដីធ្ងន់ដូច្នេះវាមិនអាចធ្វើដំណើរទៅវិញឆ្ងាយដោយកម្លាំងធាតុភ្លើងកម្លាំងធាតុទឹកកម្លាំងធាតុខ្យល់ទេក្មួយមិនត្រូវរៀនស្រមៃអ្វីដែលពិបាកយល់ពេកទេតែត្រូវយល់ពីលក្ខណៈប្រហាក់ប្រហែលព្រះពុទ្ធក៏លោកសម្ដែងមិនឲ្យយើងនិយាយអំពីកម្មនេះក្នុងលក្ខណៈល្អិតល្អន់ដែរមានតែព្រះសម្មាសម្ពុទ្ធទេដែលលោកបានយល់ពីកម្មឬកម្លាំងនេះល្អិតល្អន់លើសមនុស្សទាំងអស់ក្នុងលោកកលាបៈនៅនឹងភពផែនដីនេះដូច្នេះហើយបានជាភពផែនដីនេះមានកម្លាំងធាតុគ្រប់បង្កបានជីវិតសត្វមនុស្សដេរិឆាននិងរុក្ខជាតិនានាកូនកលាបៈវិលបង្កើតបានជាកម្លាំងសុទ្ធនិងកម្លាំងនៃធាតុដីទឹកភ្លើងខ្យល់ប៉ុន្តែប្រតិកម្មនៃកម្លាំងធាតុនេះ
បង្កើតបានជាដែកជាស្ពាន់ជាសំណរជាសង្កសីជាជាប់រាប់មុខមិនអស់ហើយកម្លាំងធាតុនេះវាបង្កើតជាក្រុងវិញ្ញាណមនុស្សដែលប្រពុតហៅថារូបហើយចិត្តដែលធ្វើពីកម្លាំងប្រពុតហៅថានាមវាមើលមិនឃើញទេប៉ុន្តែវាមានអត្ថិភាពរបស់វាហេតុអ្វីកាយយើងហៅថាក្រុងវិញ្ញាណពីព្រោះវាមានទ្វារវិញ្ញាណ6សម្រាប់ឲ្យចិត្តធ្វើដំណើរតាមផ្លូវនេះដើម្បីឲ្យដឹងពិភពលោកខាងក្រៅរបស់វាកាយគឺក្រុងវិញ្ញាណហៅថារូបឯចិត្តហៅថានាមនាមបូកនឹងរូបគឺជីវិតមនុស្សសត្វក្មួយត្រូវរៀនស្រមៃដល់សភាពនៃកម្លាំងនិងសភាពនៃកម្លាំងនៃធាតុកម្លាំងនៃធាតុគឺយើងអាចវេចខ្ចប់យកទៅនេះទៅនោះបានតែកម្លាំងគឺវានៅតែមានសភាពរៀងរូវដូចសភាពវាពីដំបូងដែលចេញពីកម្លាំងកលបវិលលើកលែងតែវាយកមកបង្កើតចិត្តសង្ខារនិងក្រុងវិញ្ញាណរបស់សត្វក្នុងថ្នាក់សោយទាំងឡាយក្មួយឃើញសភាពចិត្តទេវានៅក្នុងក្រុងវិញ្ញាណមនុស្សដែលជាកម្លាំងធាតុចិត្តជាអ្នកបញ្ជាកាយប៉ុន្តែកាយតណាស្ពាយកចិត្តទៅជាមួយជាប់ពូចង់ប្រាប់ក្មួយថាកម្លាំងដែលផលិតចិត្តអាចបត់ទៅនេះទៅនោះបានតែយកកម្លាំងធាតុទៅបត់ឬប៉ះវាគឺមិនបានទេវានៅតែមានរៀងដូចកាវាចេញមកពីកូនកលាបៈវិលអញ្ចឹងតែចេតនាជាកម្លាំងគឺអាចរុញវាបានអញ្ចឹងហើយបានអញខ្លាំងកម្លាំងមិនមែនកម្លាំងធាតុទេវារមូរធ្វើឲ្យកូនកលាបៈវិតឹងពិបាកវិលរហូតដល់ផ្ទុះផែនដីតើក្មួយអាចស្រមៃឃើញទេចំណែកអាសវៈកិលេសរុំជាប់នឹងចិត្តជាកម្លាំងធាតុដែរតែមិនគ្រប់កម្លាំងធាតុទាំង4ទេបើវាជាកម្លាំងធាតុវាមានប្រតិកម្មគីមីវាដែរដូច្នេះហើយទៅចិត្តសត្វមានបែបផែនផ្សេងផ្សេងគ្នាទៅជាចិត្តសត្វក្នុងទុគតិភពជាង20បែបសុគតិភពជាង20បែបដែរវាមានចិត្តករុណាករុណាតិចមានចិត្តច្រណែនមានចិត្តឈ្នានីសមានចិត្តលោភលន់មានចិត្តព្រួយខ្លាចបាត់ទ្រព្យមានចិត្តព្រួយខ្លាចបាត់ភេទមានចិត្តខ្លាចបាត់បង់ជីវិតឡាព្រោះអាសវៈកិលេសនៅរុំនឹងកម្លាំងមិនមែនរុំនឹងកម្លាំងធាតុទេគឺរុំកម្លាំងណាក្មួយវាមានប្រតិកម្មគីមីដែរគឺអាសវៈកិលេសកើតពីកម្លាំងធាតុវាមានប្រតិកម្មគីមីផ្សេងដែរសូមបញ្ជាក់កម្លាំងធាតុដើមវាមានតែកម្លាំងកម្លាំងធាតុដីកម្លាំងធាតុទឹកកម្លាំងធាតុភ្លើងកម្លាំងធាតុខ្យល់ពូសូមនិយាយសង្ខេបអំពីកម្លាំងនិងកម្លាំងធាតុដោយសង្ខេបតែប៉ុណ្ណេះចុះចាំពេលក្រោយពូនឹងនិយាយពីកម្លាំងនេះបន្ថែមទៀតសូមក្មួយពង្រីកការយល់អំពីកម្លាំងនិងកម្លាំងធាតុបន្តទៅទៀតចុះសូមក្មួយរីករាយនឹងជីវិតយល់ធម៌របស់ក្មួយចុះ